ខ្ញុំមាន PC មួយដើម្បីបង្ហាញជូនបាទសម្រាប់បងប្អូនដែលសួរប្រហែលថ្ងៃមុននោះសួររយច្រើន i7 11 12 13ចូលនៅបងឥឡូវមាន i9 បាទនេះគឺឈុត i9 តម្លៃ600ជាងជាមួយនឹង RTX 40បាទហើយ spec វាយើងប្រើជាមួយនឹង Liquid បងប្អូនហើយ RAM 16 GB M2 1 T បាទតម្លៃ600ជាងជាមួយនឹង case បងប្អូន case នេះដូច Dreamer Mini ដែរប៉ុន្តែអានេះចម្លែកត្រង់ថាមាន LCD នៅខាងមុខវាអែមថងហ្នឹងណាអញ្ចឹងសម្រាប់តង្ហាលយើងដាក់3គ្រាប់ហើយខាងលើ3គ្រាប់ដែរអញ្ចឹងវា6គ្រាប់បាទអញ្ចឹងតង្ហាល case មាន6គ្រាប់ហើយយើងក៏អាចដាក់ខាងក្រោមបាន3គ្រាប់ដែរហើយដូចឈុតនេះមួយអានេះ case ដូចគ្នាបងប្អូនបាទប៉ុន្តែអានេះខាងមុខនេះអត់មានកញ្ចក់ទេអញ្ចឹងអានេះបងប្រុសនៅខាងមុខគាត់បៀលហើយគាត់ចាំយកអានេះ i5 12 36ដូចគ្នាតែតម្លៃ500ជាងហើយប្រើជាមួយ liquid ដូចគ្នាប៉ុន្តែអានេះអានេះចាប់ចូលហើយបានគាត់សម្រេចចិត្តថាដូរ liquid អញ្ចឹងតិចទៀតយើងនឹងចាប់ liquid ទាំង52ជូនគាត់អញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការ build PC បាទអាចប្រាប់ពីតម្រូវការនិង budget របស់បងប្អូនខ្ញុំនឹងចេញ quote ជូន។